អូនស្រីលោចាលើអូនលើតាបងបងស្រីគាត់លោកគាត់ទៅណាបងស្រីកាត់រួចហើយអូនកាត់រួចហើយបាទយើងលោកគាត់បងទីការគាត់ចំណងទុកប្រហែលខ្ទង់ណាបងស្រី15ខ្ទង់ហើយមានលេខ4ខ្ទង់ខាងមុខបងធ្វើការទីចំលេខ4ខ្ទង់ខាងមុខវាដែលមានលេខ45 6គុតណាចា45 6គុតត្រូវហើយអូនត្រូវត្រូវណាអូខេត្រូវត្រូវអញ្ចឹងរបស់ទីការបងស្រីបច្ចុប្បន្នគឺសម្រាប់បងមួយខ្សែទៀតដើម្បីខ្ញុំអាចតំណាងទៅលេខបងមួយខ្សែដើម្បីយកលេខឆេងរបស់មកទីការខលទៅខាងខាងសម្រាប់ GAC ដែរណាយកលេខមួយទៀតលេខមួយទៀតមិនអូនបងមានទូរស័ព្ទពីរគ្រឿងអត់បងប្រើតែលេខមួយហ្នឹងតែបងមានទូរស័ព្ទពីរគ្រឿងមកហើយទៅទូរស័ព្ទណាពីរគ្រឿងដើម្បីបងទីការយកលេខឆេងរបស់នេះខលទៅកាន់ខាងផ្នែកធនាគារដើម្បីទទួលបានការអត់បាច់ឆែកទៅលើលេខបងតើទឹកដាក់នៅក្នុងធនាគារបងតែរក្សាទុកបើកគឺបងថ្ងៃណាឬមួយដំណឹងណាចុះបើសិនបងបាត់ពីខ្លួនឯងហើយបងខលទៅលេខធនាគារហ្មងបានអត់បាទបាទឥឡូវបងស្រីធ្វើការស្នាប់សិនទៅវិញណាពេលបងខលទៅណាចាចាពេលបងខលទៅបងប្រាប់ឆាឈ្មោះជាមករាណាជាមករាបាទបងស្រីគាត់ឈ្មោះវិមានទឹកសិនជាមករាចាជាមករាតែមានលេខ ID 6198ណា6198អញ្ចឹងបងធ្វើការខលទៅកាន់លេខធនាគារគាត់ឈ្មោះបេងសំណាងបេងសំណាងឯងបងហេងសំណាងណាហេងសំណាងបងស្រីចាអូខេអញ្ចឹងពេលបងស្រីខលទៅលេខគាត់នឹងបងខលទៅពីរដងបងស្រីណាពេលបងខលលើទី1ធនាគារអេធីរដាសូមស្វាគមន៍ណាចាអញ្ចឹងអរគុណសម្រាប់ការខលចូលអញ្ចឹងភាសាខ្មែរគេឲ្យបងជួយពេលបងឲ្យគេឲ្យភាសាខ្មែរជួយជាមួយបងគេបិទណាចាចាបិទឲ្យបងជួយទៅលើលើជាភាសាទៀតដើម្បីជួយគាត់ចាចាអាឡើយបងយកលេខគាត់ទៅ00 00 855អឺអមេក្បាលអីហងអូន855ដោយហ៎ក្បាល00ទៅហ្នឹងនេះគឺជាលេខស្ថាប័នដែលទទួលបានការបំពាក់ទីការផ្ដល់ជូនណាអូអូ00 855បាទបាទ66 66 65 65 80 80 59 59ណាបាទអញ្ចឹងបងស្រីខលទៅពីរដងណាពេលបងខលលើទី1នឹងចូលទៅនិយាយស្វាគមន៍បងគេឲ្យបងចុចទី1ជាខ្លះបងចុចបាត់ទៅណាចាពីបងចុចបាត់ហើយបងចុចទៅលើភាសាទៀតដើម្បីជួបជាមួយលោកហេងហើយហេងតំណាងណាចាអញ្ចឹងខលទៅគាត់ហើយគឺទៅបើកលុយបានហ្មងហ៎បងសួរគាត់ថាបងជួយឆែកលេខទូរស័ព្ទឲ្យបងមើលតើទឹកដាក់លេខទូរស័ព្ទឲ្យបងឈ្មោះវ៉ាន់ទៅប្រកបវ៉ាន់ណាចាតែបើច្បាស់មកពីខាងធនាគារទៅក៏មានការជួបប្រជាពីបញ្ហាខែការពីខលខលខូចមួយមកណាចាចាហើយបងស្រីជួយការខលទៅនេះសំណងពីខាងខាងលេខធនាគារទៅមកសំជើងចាហើយសួរគាត់ថាមកពេញឯកសារអីខ្លះណាចាចាអរគុណអូនអរគុណឡើងជម្រាបសួរស្រី